ចាសអរគុណជាតិដែលបានធ្វើការពិភាក្សាគ្នាហើយចង់ជម្រាបជូនកញ្ញាផងដែរហើយនឹងទស្សនិកជនផងដែរគឺប្រព័ន្ធយើងដែលយើងបង្កើតនេះគឺយើងបានសិក្សាជាមួយនឹងប្រព័ន្ធជាទូទៅនៅលើពិភពលោកជាង ចាអានេះខ្ញុំចង់ដឹងថាតើហេតុអ្វីទៅបានជាជីPPនេះមានសារៈសំខាន់សម្រាប់អង្គការក្រៅរដ្ឋាភិបាលនៅស្ថាប័នផ្សេងៗទៀតនៅក្នុងប្រទេសកម្ពុជាយើងនេះចាដោយសារវាសំខាន់ទីមួយគឺអង្គការសង្គមស៊ីវិលយើងបានកើតឡើងច្រើនមកដល់បច្ចុប្បន្ននេះបើយើងមើលតាមតួលេខរបស់ក្រសួងមហាផ្ទៃហើយនិងតួលេខរបស់ក្រសួងការបរទេសដែលបានគាត់សរុបកាលពីចុងឆ្នាំ2012គឺមានរហូតដល់ជិត 4 ពាន់អង្គការដែលបានចុះបញ្ជីហើយយើងបានជិត4ពាន់អង្គការដែលក្រៅរដ្ឋាភិបាលទាំងអង្គការក្នុងស្រុកនិងអង្គការអន្តរជាតិក៏ធ្វើការបានចុះបញ្ជីជាមួយក្រសួងទាំងពីរហ្នឹងចា៎ហើយយើងឃើញថាដើម្បីជួយពង្រឹងឲ្យគាត់មានការប្រតបត្តិល្អជួយពង្រឹងឲ្យកម្មវិធីរបស់គាត់កាន់តែឆ្លើយតបទៅនឹងតម្រូវការពិតប្រកបរបស់ប្រជាជនដែលគាត់ធ្វើការជាមួយគឺរឿងសំខាន់បំផុតគឺយើងបង្កើតប្រព័ន្ធនេះដើម្បីជួយណែនាំដល់អង្គការទាំងឡាយណា
GPP
ឬក៏យ៉ាងណាដែរឬក៏ចង់មានន័យថាជីពីពីត្រូវតែធ្វើការត្រួតពិនិត្យទៅលើអង្គការទាំងនោះឬក៏យ៉ាងណាដែរចា៎ដូចខ្ញុំជម្រាបជូនលីដាពីខាងដើមអញ្ចឹងប្រព័ន្ធរបស់យើងគឺជាប្រព័ន្ធដែលមានលក្ខណៈស្ម័គ្រចិត្តអញ្ចឹងអង្គការទាំងឡាយណាដែលគាត់ចាប់អារម្មណ៍ចង់ក្លាយជាអង្គការដែលមានវិជ្ជាជីវៈក្នុងការប្រតិបត្តិល្អគឺគាត់អាចចូលរួមហើយយើងបើកចំហទាំងអង្គការជាតិនិងអន្តរជាតិដែលមានប្រតិបត្តិការនៅក្នុ
VSO គាត់បានបញ្ជាក់ថាប្រព័ន្ធនេះគឺអាចឲ្យអង្គការសង្គមស៊ីវិលនឹងប្រើប្រាស់ជំនួយមានប្រសិទ្ធភាពហើយជួយដល់រដ្ឋាភិបាលដើម្បីជួយពង្រឹងឲ្យមានអភិបាលកិច្ចល្អរបស់អង្គការសង្គមស៊ីវិលពីព្រោះថាអភិបាលកិច្ចល្អវាជាបញ្ហារួមរបស់សង្គមទាំងរដ្ឋាភិបាលទាំងដៃគូអភិវឌ្ឍន៍ហើយទាំងអង្គការសង្គមស៊ីវិលអញ្ចឹង CCC បានជំរុញឲ្យអង្គការជាតិនិងលើកកម្ពស់នៅការអនុវត្តនៅអភិបាលកិច្ចល្អហ្នឹងចា៎អញ
ដើម្បីឲ្យមានការប្តឹងតវ៉ាក្នុងករណីដែលអង្គការសង្គមស៊ីវិលណាមួយទទួលវិញ្ញាបនបត្របស់យើងហើយមានការប្រតិបត្តិឆក់លួងគឺអស់លោកលោកស្រីដែលអាចចូលទៅក្នុងវេបសាយរបស់អង្គការ CCC ខ្ញុំក៏នឹងជាឧទាហរណ៍មួយគឺយើងបានជំរុញឲ្យមានការផ្លាស់ប្តូរគោលនយោបាយឲ្យការអប់រំសម្រាប់អ្នកទាំងអស់គ្នាហើយពី9ឆ្នាំចុះក្រោមគឺដោយមិនមានការបង់ប្រាក់ឯជាដើមឡើយនឹងមានការជោគជ័យជាច្រើនទៀតដូចជាប្រព័ន្ធបណ្ដាញមីងដែលខ្ញុំបានជម្រាបជូនកញ្ញាបានដឹងអញ្ចឹងគឺជាប្រព័ន្ធមួយដែលល្អសម្រាប់ជួយអង្គការសង្គមស៊ីវិលយើងបានជោគជ័យ ជាច្រើនទៀតដែលយើងបានពីសមាជិកសមាជិការបស់អង្គការ CCC យើងបានសូមអរគុណចា៎ចា៎ខ្ញុំសូមថ្លែងអំណរគុណចំពោះលោកដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមមកផ្ដល់កិច្ចសម្ភារៈសម្រាប់កម្មវិធីព្រឹកនេះចា៎សូមអរគុណ